ឲ្យក្រោកមកបន្តថាត្រៀមនឹងឡើងរួមហើយមិនក៏មកបបួលឆ្នាំទៅដើរលេងវិញហើយខ្ញុំទៅលេងតាមប្រាសាទប្រាសាទខ្មែរសែនល្អសាត់ស្គមស្កៃព្រះវិហារអស់ចាបៀងក្រៃរួចហើយយើងទៅប្រាសាទសំបូរព្រៃគុករួចហើយយើងទៅប្រាសាទសំបូរព្រៃគុកប្លង់ប្លង់ញើយឯនាំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធឯណាជារបាំខ្មែរឆាឆារ៉ាចរាមុំបងអើយវៃកំមបងហាអើយកំប្លង់ប្លង់ញើយឯនាំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធឯណាជារបាំខ្មែរឆាឆារ៉ាចរាមុំបងអើយវៃកំមបង